捉不住險，一追趕便更深，前行仍無盡處。人間太大，萬個可能怎猜算誰共你我相遇？真是所不知道此。នាងប៉ូលីសសំណាយណៃអេណៃទីនោះរត់ឲ្យលឿនទៅលឿនទៅកុំសម្រាប់ខ្ញុំគ្មានសំដៅទេគ្មានទេចាប់គេទៅយើងជាប៉ូលីសកុំកម្រើកទៅកុំកម្រើកដល់សៀបនាងមិនអីទេមិនអីទេចាសំណាយកែប្រាប់ទេសំណាយណៃអត់ទេសុយណាក៏មិនព្រមប្រាប់ដែរនាងក៏ហក់ខ្ញុំអីខ្ញុំគិតថាមិញនាងខ្លាចស្លាប់ក៏កុហកពួកអ្នកលេងអស់ហ្នឹងពេលនេះស្វាមីនាងរត់បាត់ហើយធ្វើឲ្យហ្វាន់កូហងកំចាត់នាងនៅមិនដឹងខ្លួនទៀតទេបើនាងចង់រស់ឲ្យសំណៅមកពេលនេះសំណៅគឺជាផោតតាំងតែមួយគាត់កាត់ទោសគេបានខ្ញុំអត់មានពិតមែនខ្ញុំគ្មានសំណៅតាំងតែពីដំបូងមកម្ល៉េះហើយហេតុអីបាននាងដឹងច្រើនម្លឹងខ្ញុំធ្លាប់មើលបញ្ជីឈ្មោះហ្នឹងតែស្វាមីខ្ញុំទុកក្នុងទូដៃរហូតខ្ញុំអត់ដឹងលេខកូនខ្ញុំកុហកគេថាមានសំណៅដើម្បីគំរាមគេឲ្យវេលុយឲ្យខ្ញុំនាងកុហកពួកយើងតាំងពីដំបូងខ្ញុំគ្រាន់តែចង់ឲ្យពួកនាងជួយការពារហើយគំរាមឲ្យស្វាមីខ្ញុំវេលុយឲ្យខ្ញុំមិនគិតថាគេធ្វើបែបនេះឲ្យហ្វានគូហុងមកសម្លាប់ខ្ញុំនាងជឿខ្ញុំទៅពេលនេះខ្ញុំអស់ទាំងលុយអស់ទាំងស្វាមីទុកសំណៅទៅវាបានស្អីនាងវាហូរនឹងព្យាបាលហើយច្រឹកដោយស្វាមីនាងអញ្ចឹងខ្ញុំសុំទោសលោកអធិការលីតាមពិតគេក៏គ្មានផោះតាំងខ្ញុំដឹងថ្នាក់លើបានអនុម័តហើយខណៈនេះលោកស្រីលោកកំពុងទទុនជ្រាយគេទៅសេះហៅសម្រាប់ម្ដងអសន្នសិនត្រូវចាប់ផ្ដើមសាថ្មីទៀតហើយមិនអីទេយ៉ាងហោចណាស់នៅក្នុងដៃយើងមានថៃសាន់ស្មានម្ដងសោះថាគេជាសង្ឃឹមតែមួយដើម្បីដាក់ទោសហ្វាន់គូហុងតឡាកាខ្ញុំមិនខុសទេគិតយ៉ាងម៉េចមិនចាំបាច់សួរទេមើលក៏ដឹងថាធ្វើពុតដែររឿងដល់ដំណាក់កាលនេះទៅហើយចៅក្រមបាននិយាយជាមួយទាំងសងខាងរួចអស់ទៅហើយថៃសាន់ត្រូវឃុំម្ដងអសន្នសិនឲ្យអ្នកជំនាញវាយតម្លៃសភាពចិត្តគេពេលលទ្ធផលចេញហើយចាំចាត់ការចុះគេធ្វើបែបនេះដើម្បីប្រើផ្លូវចិត្តមកជួយសម្រាលទោសថែមទាំងមកតាក់ទងជាមួយនឹងហ្វាន់គូហុងមើលទៅមេធាវីក៏ជារបស់ហ្វាន់គូហុងដែរមិនអញ្ចឹងថៃសាន់មិននឹងដឹងវិធីបែបនេះទៅបើមកតាមផ្លូវល្អវិញការសម្ដែងបែបនេះបោកពេទ្យចិត្តវិទ្យាមិនបានទេតែអ្វីដែលខ្ញុំកង្វល់គឺរឿងនេះកាន់តែនៅយូរវាមិនល្អដល់ការដែលយើងរកផោះតាំងចាប់ហ្វាន់គូហុងខ្ញុំជួយលោកបានគេកាន់តែធ្វើពុតខ្ញុំកាន់តែជឿជាក់ថាគេនឹងនិយាយថាអ្នកណាជាអ្នកបញ្ជាគេពីមុនធ្វើបានពេលនេះលែងបានទៀតហើយព្រោះប៉ាខ្ញុំមែនថែមទាំងលោកជាសាក្សីសំខាន់ក្តីថៃសាន់ចាប់ខ្លួនទៀតពេលនេះលោកទុនជ្រាយហួសពេកខ្ញុំទៅបញ្ជាការងារសិនអាឡូដុកទ័រយើងបានព័ត៌មានដែរមិញថៃសាន់នៅលើតុលាការគេធ្វើឈ្គួតសម្អាងខ្លួនជាពេទ្យចិត្តវិទ្យាដើម្បីពជាពេលមិនប៉ិតទេមើលទៅគេនឹងហ្វាន់គូហុងយល់ចិត្តគ្នាច្បាស់ណាស់ហ្វាន់គូហុងអាចនឹងរួចខ្លួនអាឡូនាងមិនអីទេណាហើយអញគិតយ៉ាងម៉េចយ៉ាមិនជិតមិនលឿនមកចំពីឡនណាស់មកគឺចោះទៅជប់នេះគឺមានរបស់ឆ្ងាញ់ច្រើនណាស់ណាមកមែនហើយព្រោះបងមកទៅទិញម្ហូបមកច្រើនធ្វើអីនឹងជប់លៀងនឹងណាជប់លៀងធ្វើអីជប់លៀងអីហ
ហើយទៅខ្ញុំទៅងូតទឹកផ្លាស់ក្អាយទៅស្នងការវិញ អេទៅឲ្យមីស្ដីឲ្យធ្វើអីយ៉ាងមិនក៏ចិត្តឈប់ហើយកុំទៅអី ចិត្តឈប់អីម៉ាក់នេះចាំមែនក ុំមាត់រឹងគេប្រាប់អស់ហើយស៊ុបឆ្អិនហើយ ស៊ុបមកហើយ យ៉ាឈួតអីសេប៉ាយអញឈួតអីអញប្រាប់ក្រុមគ្រួសារខ្ញុំមិនក៏ធ្វើបែបនេះហ៎ អើយមើលទៅនាងលំបាកចិត្តណាស់ខ្ញុំបារម្ភពីនាងណាណែអ៊ំស្រីក៏បារម្ភពីនាងដែរបានតែមកសួរខ្ញុំថាមករយៈនេះនាងមានរឿងអីកើតឡើងថែមទាំងអត់មកដេកផ្ទះទៀតខ្ញុំប្រាប់ម៉ាក់នាងទាំងអស់ណែតែខ្ញុំប្រាប់ណាគឺចង់ឲ្យជួយផ្ដល់កម្លាំងចិត្តប៉ុន្តែមិនស្មានថាលេងធំម្លឹងញ៉ាំឆ្នាំងភ្លើង ហើយយ៉ានៅនិយាយគ្នាពីណារួចទោះបីជាទៅវិញក៏ត្រូវញ៉ាំបាយសិនដែរសិប៉ៅគ្រប់ចាំងគឺរួចរាល់ហើយចាំតែស៊ុបឯងទេមក អាយ៉ាអត់ទឹកស៊ុបមិនបានទៅ មកអង្គុយញ៉ាំទៅ លន់ណា បើធ្វើការធ្ងន់តែមានក្តីសុខសុំឈប់ទៅណែមកឲ្យលុយទៅទេសចរទៅលេងឲ្យសប្បាយមកវិញចាំនិយាយគ្នា ខ្ញុំទៅជាមួយបងដែរមកឲ្យលើខ្ញុំដែរមែនទេ ល្បិចណាស់យើងនេះ មកឯងចាត់ទុនបែបនេះយូរទើបឃើញម្ដងទេណា ហើយស្អីគេគ្រប់គ្នានិយាយបែបនេះចាខ្ញុំសុំឈប់អី ការងាររបស់កូនវាគ្រោះថ្នាក់ហួសពេកបើឈឺខ្លួននោះវាខូចសម្រស់ទៅវាមិនចំណេញទេណា មែនហើយបងជាមុខមាត់របស់ហាងយើងណា មែនហើយអញទៅថតតាំងដែរទៅប៉ាគិតថាយ៉ាងម៉េចដែរ សុំឈប់គឺបានបញ្ចោចមកផ្ទះ មែនហើយ អញ្ចឹងអី មែនហើយថ្ងៃនេះសាច់គោឆ្ងាញ់ខ្លាំងណាស់ខ្ញុំជួយអរគុណហើយ មិនអីទេ គេចុងក្រោយហើយអូស្មានមកដល់ថាស្នាក់ការរបស់ប៉ាមានរបស់ច្រើនម្លឹងសោះ ធ្វើជាមេធាវីរាប់សិបឆ្នាំមកហើយអីវ៉ាន់ច្រើនចឹងហើយ ណែយកឲ្យបានអស់ហើយនៅ រួចហើយ បងជាហ្វូបងក៏ដឹងថាដុកទ័រមានរឿងអីមានឡានបន្តិចពណ៌តែយកពណ៌សមក ឡាននេះគឺខ្ញុំមិត្តភក្តិទេឬព្រោះអីទៅបើដុកទ័ររបស់ឯងនេះទៅក្លាប់ឡានម្លឹងហើយនៅមកមុនបែបនេះបើចេះថាគីមិនអីនោះទេ កើតអីអន់ស្ថិតនៅលើមុខអញ្ចឹងមែនទេមេរីប្រាប់ថាឡានក្លាប់ជារឿងនៅអនាគតមិនដឹងថាកើតឡើងនៅពេលណាអាចមានគ្រោះថ្នាក់ទៀតក៏ថាបានដែរ បានហើយពួកឯងក៏ប្រកែកគ្នាអីកើតឡើងឬអត់ក៏ហេតុទៅចុះយើងត្រូវរស់តទៅទៀតកុំឲ្យអ្វីដែលយើងមើលមិនឃើញមកផ្ដួលយើងបានណា ដុកទ័រនិយាយត្រូវ ដុកទ័រឯងនិយាយបាននេះថាម៉េចគ្រាន់តែញ៉ាំបាយដូចមុនចូលបង្គគុណដូចមុនគ្រប់យ៉ាងនឹងអូខេ ឡើងឡានទៅ ចាំបើកឡានហើយណាបើស្លាប់ក៏ស្លាប់ជាមួយគ្នា បើកឡានទៅ ណែមេរីបានទទួលឆាតឯងហើយនៅ នាងមិនទាន់មើលទេមិនដឹងថាខាងនោះបានទទួលនៅ ណែដុកទ័របើឆ្លើយតបមេរីលើកក្រោយកុំភ្លេចសួរថាហេតុការណ៍កើតឡើងនៅពេលណាមួយថ្ងៃពីរថ្ងៃមួយឆ្នាំឬក៏2ឆ្នាំ10ឆ្នាំទៀតឬកើតឡើងនៅពេលណា មិនដឹងថានៅផ្ទះតងនាងបានឬអត់រឿងមិនវិជាសាស្ត្របែបនេះកណ្ដាលទៅស្មានត្រូវ មិនវិជាសាស្ត្រយ៉ាងម៉េចឯងមិនដឹងទេអេរី56របស់អាមេរិកមានសំណុំរឿងច្រើនកន្លែងប្រាប់ពួកឯងគេកំពុងតែសិក្សារឿងអេលៀនប្រហែលជាបានតិចនិចពីភពផ្សេងក៏ថាបានដែរពេលពីនេះទៅប្រហែលជាត្រូវធ្វើដំណើរឆ្លងពេលក៏បានដែរហើយដល់ពេលហ្នឹងឯងនឹងបានទៅអនាគតនៃជ័យជាមួយនឹងមេរីដែលផ្ទាល់ ល្អហើយដល់ពេលនេះខ្ញុំនឹងនាំឯងទៅដែរតែឥឡូវបើកឡានសិនទៅម៉ាក់ អ៊ំស្រី ដាក់នេះសិនទៅ បាន ចុះឈីហ្វូ អូជានហ្វូគឺត្រូវប្រញាប់យកឡានឲ្យគេវិញគ្មានពេលឡើងមកទេគេផ្ដាំរយៈម៉ាក់ផង អរគុណណាស់ពេលម៉ាក់ឃើញរបស់អស់នេះម៉ាក់ឈឺក្បាលណាស់ អូវាកាយបានទឹកភ្លើងតា ពេលមុនកាត់ពីកង់ប៉ារបស់ឯងដោយស្វ័យប្រវត្តិពេលនេះម៉ាក់មកបងតាមអ៊ីនធឺណិតខ្លួនឯងម៉ាក់មិនដឹងថាត្រូវធ្វើយ៉ាងម៉េចទេ បានឆ្លាតសឹងស្លាប់បន្តិចទៀតចេះធ្វើហើយ បើម៉ាក់ឆ្លាតមែននោះម៉ាក់មកជាធ្វើបានច្រើនជាងនេះពេលប៉ាលែងនៅហើយបើបែបនេះតទៅទៀតក្រុមគ្រួសារយើងមកជាបាក់បែកហើយ គ្មានផ្លូវទេមិនបែបហ្នឹងទេខ្ញុំមានការទៅទូជាបាយក៏បិទឲ្យតូចដូចដើមដែរលោកអើយងាយសឹងស្លាប់ចាំខ្ញុំបរៀនចុះណាម៉ាក់បើកអេបនេះទៅវាស្វ័យប្រព័ន្ធរួចម៉ាក់ក៏ ម៉ាក់ធ្វើមិនបានម៉ាក់មិនចេះធ្វើទេ
អូខេបែបនេះពេលនេះទៅម៉ាក់មិនបាច់ខ្វល់អីទេចាំខ្ញុំជួយចាត់ការ មិនក៏កូនមានរូបនេះ ខ្ញុំសូមពីមិត្តភ័ក្តិប៉ូលីស តាំងពីកូនឆ្លោះគ្នាជាមួយប៉ាយើងមិនបានថតរូបជាមួយគ្នាទៀតទេរូបនេះជារូបក្រុមតែមួយរបស់ពួកយើង មែនណាពេលនឹងគួរទៅថតឲ្យបានល្អជាងនេះញញឹមជាងនេះ អ៊ំស្រីអញ្ចឹងខ្ញុំជួយយកទៅពង្រីកដាក់ស៊ុំអ៊ំស្រីចង់ដាក់កន្លែងណាក៏បានដែរ មែនហើយជួយកាត់រូបនាងចេញទៅបានទេ ហ៎ តាំងពីស្រីនេះចូលមកក្រុមគ្រួសារយើងដែលធ្លាប់រស់សុខសោកពេលនេះមិនដូចជាពីមុនទៀតនោះទេ តាមពិតគ្មានពាក់ព័ន្ធជាមួយ មិន នឹង ពា ទេ ក់ព័ន្ធយ៉ាងម៉េចមិនសើបក្តីមិនបានទេម៉ាក់ឃើញមុខគេវាក្តៅណាស់ ណាស់ចុះកាត់រូបរបស់នេះចេញ ខ្ញុំធ្វើមិនបានតែឲ្យគេធ្វើឲ្យ មែនហើយអញ្ចឹងខ្ញុំនាំម៉ាក់ទៅញ៉ាំហាងឆ្ងាញ់ល្អទេហើយប៉ាធ្លាប់ថាមិនឲ្យម៉ាក់ជួលមេផ្ទះប្រចាំឲ្យជួល part time ពេលនេះយើងត្រូវមើលទៅរកមេផ្ទះមកមើលថែម៉ាក់ល្អជាង រួយហើយឬគ្រប់យ៉ាងពួកលោកទៅវិញបានហើយសួស្តីថ្ងៃនេះដានខែនៅអត់ មិញឃើញកាន់កេះចេញទៅមិនដឹងថាទៅណាទី អរគុណណែកាត់យ៉ាងម៉េចបានមកអង្គុយញ៉ាំបាយនៅទីនេះ ចាយប៉ូលីសមែនហើយទីនេះស្ងាត់ល្អណាស់ ឯងនេះក៏ប្លែកណាស់ចេះចិត្តនៅម្នាក់ឯងមិនញ៉ាំបាយជាមួយមិត្តភក្តិទេ នៅជាមួយអ្នកស្លាប់នៅទីនេះយ៉ាងហោចណាស់ក៏មិននិយាយដើមគេដែរ មើលទៅឯងចូលចិត្តអ្នកស្លាប់ជាងមនុស្សរស់ទៅទៀត ពិតមែនហើយមនុស្សរស់ចូលចិត្តនិយាយដើមគេពេលមនុស្សច្រើនក៏រឿងច្រើនដែរ ខ្ញុំលេងសាយទេមិនបាច់ប្រកាសបជាទេ ហើយចង់នាងមកទីនេះធ្វើអី តែធ្វើការរួចក៏ចង់មកនិយាយជាមួយឯងតែមិនឃើញឯងក៏មករតៈអតីតមិត្តរួមការងារស្មានមកដល់ថាជួបឯងនៅទីនេះ បើនាងបញ្ញាំនាងទៅមុនខ្ញុំទៅកុំចាំខ្ញុំអី អត់ទេខ្ញុំកំពុងកណនាពីទីនេះទៅស្នងការប្រើពេលប្រហែលធ្វើដំណើរចេញពីទីនេះប្រើពេល10នាទីបើគិតសកួរទុកបន្តិចបូកនឹង5នាទីខ្ញុំនៅនិយាយជាមួយឯងបាន10នាទី ត្រូវកណនាបែបនេះមែនទេបើនាងមិនមែនជាមនុស្សមកចត់មុខជាអ្នកខ្ជិលធ្វើការក៏ចង់កិច្ចវេះនៅសល់តែ10នាទីទៀតទេ ខខ្ញុំចិត្តធ្វើការណាខ្ញុំមិនចង់ទៅជួបមុខមេខ្ញុំ អញ្ចឹងនាងក៏ដូចខ្ញុំសុកចិត្តនៅជាមួយមនុស្សស្លាប់មិននៅជាមួយមនុស្សរស់ ឯងតាំងចិត្តស្ដាប់ខ្ញុំឬក៏អត់នឹងខ្ញុំតាំងចិត្តមករកឯងណាមិនមែនចង់មកនៅជាមួយមនុស្សស្លាប់ អារម្មណ៍មិនសូវល្អ ខ្ញុំអារម្មណ៍ល្អណាស់តែឯងសាក់មានមេដែលឃ្លាំមើលឯងរវល់ជាមួយឯងគ្រប់រឿងថែមទាំងចាំមើលថាទៅធ្វើការវិញម៉ោងប្រហែលឯងចង់វេសាប់នាងទេ និយាយលើសពេកហើយដឹងមិនទៀងទេមេនាងប្រហែលជាលំបាកចិត្តដូចគ្នា ណែឯងនៅជាមួយមនុស្សស្លាប់យូរហួសពេកហើយទេដឹងខ្ញុំប្រាប់ទៅណាបើមានអ្នកមករអ៊ូឲ្យឯងស្ដាប់មានអ្នកមកនិយាយជាមួយឯងជាពិសេសមនុស្សស្រីឯងត្រូវធ្វើគល់ឈើស្ដាប់នាងនិយាយឲ្យគេរអ៊ូតឲ្យចាប់ហើយផ្ដល់កម្លាំងចិត្តឲ្យនាង អូខេអញ្ចឹងចាប់ផ្ដើមទៅ ខ្ញុំមិនថាខ្ញុំមិនខុសទេណាខ្ញុំខុសដែលកន្លងក្បាលតែប្តឹងអង្គភាពអក្រិតកម្មតែខ្ញុំសួរពេលណាត្រូវចំទាស់រាល់លើកឲ្យខ្ញុំធ្វើការយ៉ាងម៉េចខ្ញុំបង្ក្រាបខ្លាធំបើរវល់ទៅសួរគ្រប់រឿងវាយឺតពេលខ្ញុំលះបង់ជីវិតដើម្បីការងារនេះបន្តិចទៀតសម្រាប់ហើយដឹងទេអាចឈួតនឹងមកបង្វល់ក្បាលខ្ញុំប៉ុណ្ណឹងវាចាប់ហើយថែមទាំងឯងឃើញថាគេបានចិត្តគ្មានអ្នកណាចាប់គេបានខ្ញុំទៅដល់ផ្ទះក៏គ្មានអ្នកណាជួយខ្ញុំសោះឬខ្ញុំចាប់ណាស់បានបើកសំប៉ានជប់លៀងចង់ឲ្យខ្ញុំត្រូវដេញចេញណាស់គ្មានជួយខ្ញុំអីបន្តិចសោះអញថាបែបនេះចាប់ណាស់មែនទេមិនអត់ខ្ញុំខឹងយ៉ាងម៉េចអញគិតមើលខ្ញុំសួរឯងត្រូវឆ្លើយមក នាងឲ្យខ្ញុំធ្វើគល់ឈើ តែបើពេលវេលាសមរម្យត្រូវកាន់ជើងខ្ញុំឆ្លើយនឹងខ្ញុំខ្លះមកមិនអញ្ចឹងខ្ញុំនិយាយជាមួយគល់ឈើក៏បានដែរមករកឯងធ្វើអី មិនប្រាប់ខ្ញុំពីដំបូងទើបខ្ញុំមិនមែនជាគល់ឈើ
ខ្ញុំដឹងហើយថាហេតុអីបានជាឯងធ្វើការនៅសាខ្មោចព្រោះឯងចូលថ្លង់ជាមួយមនុស្សស្លាប់ព្រោះគេមិនឆ្លើយជាមួយឯង នាងនិយាយក៏ត្រូវដែរពេលដែលនាងជួបសាកសពច្រើននាងនឹងមានអារម្មណ៍ថាចិត្តនាងស្ងប់តែជីវិតមិនទៀងទាត់ទេដំបូងគេនៅរស់មួយវិនាទីក៏ជួបនឹងក្តីស្លាប់តែប៉ុណ្្នឹងឯងគ្មានសល់អីទៀតទេសូម្បីតែខ្យល់ក៏យកទៅមិនបានរឿងរបស់ការស្លាប់រស់វាតូចដូចជាធូលីនៅក្នុងលំហអាកាសដ៏ធំធេងជីវិតមនុស្សយើងមិនវែងឆ្ងាយប្រហែលនោះទេ ណែចាឯងជាងដុកទ័រទៅទៀតឯងនិយាយបានល្អណាស់អញ្ចឹងតើបានឯងចូលចិត្តនៅជាមួយគេ ខ្ញុំយល់ស្របដុកទ័រនិយាយ ហើយឯងនេះមិនដូចជាអ្នកណាទេហើយម៉ាក់ឯងយល់ឯងនិយាយឬក៏អត់ហ្នឹង ម៉ាក់ខ្ញុំមិនយល់ទេតែនិយាយការពិតទៅយល់ឬអត់ក៏ហិចទៅពួកយើងឆ្លោះគ្នាតែរហូតហ្នឹងតែពេលខ្ញុំគ្មានក្តីសុងគាត់ក៏លួងលោមខ្ញុំជាអ្នកម្ដាយបែបហ្នឹងតែទាំងអស់ហ្នឹង អញ្ចឹងល្អហើយមែនហើយម៉ាក់ឯងអត់នៅហុងកុងទេមែនទេ មែនហើយលើកក្រោយខ្ញុំទៅលេងម៉ាក់នឹងនិយាយនៅកាណាដាអ្វីបើខលវីដេអូនិយាយគ្នាខ្លះតែយ៉ាងម៉េចក៏មិនដូចគ្នាដែរខ្ញុំនឹកពួកគាត់ណាពួកគាត់ស្រឡាញ់ផ្កាពណ៌លឿងថាពេលឃើញដូចបានជួបខ្ញុំអញ្ចឹងមេកូខ្ញុំឲ្យ អញខ្ញុំធ្វើអីឯងឃើញខ្ញុំខឹងក៏ឲ្យយកទៅដាំថ្នាំផឹកអី ខ្ញុំឃើញនាងអស់សង្ឃឹមទើបចង់ឲ្យនាងមានជីវិតជីវ៉ាការនេះមើលទៅទន់ជ្រាយណាស់បើច្បាច់វាប្រកាសជាងាប់ឬមើលថែវាក៏បានដែរបើសិនជានាងមើលថែវានាងនឹងជួបអត្ថន័យរបស់ជីវិតមើលឃើញក្តីសង្ឃឹម ខ្ញុំសួរម្ដងទៀតអ្នកណាមេខ្លាំងឲ្យឯងធ្វើរឿងអស់ហ្នឹង ខ្ញុំជាមនុស្សឈួតមិនដឹងអីទេគ្រាន់តែចូលចិត្តផឹកតែ ឈួតតែពេទ្យចិត្តវិទ្យាប្រាប់ថាឯងគ្មានជំងឺផ្លូវចិត្តទេទើបយើងហៅឯងមកសួរចម្លើយនឹងណាណែតែឆ្លាក់ងាប់ទៅលេងល្បិចផង ចិត្តសឿងដើរខ្ញុំមក អធិការលី ណាត់ខ្ញុំចេញមកផឹកស្រាមិនមែនគ្រាន់តែនឹកមកអង្គុយលេងទេមែនទេ ខ្ញុំដឹងថាថៃសានធ្វើឲ្យលោកជឿក្បាលហើយលោកអាចស្ដាប់ខ្ញុំវិភាគសិនក៏បានដែរបែបនេះមិនរាប់ថាខុសច្បាប់ទេមែនទេ ណែលោកវិភាគខ្លួនឯងទេខ្ញុំមិនបាននិយាយអ្វីទាំងអស់ ថៃសានជាមនុស្សក្អេងក្អាងណាមិនទុកអ្នកណាក្នុងភ្នែកទេគេចូលចិត្តអួតអាងចូលចិត្តឲ្យគេចាប់អារម្មណ៍លើគេខ្ញុំសង្កេតឃើញថាលោកមុនគឺអុកលុកតឡាការពេលភ្នែកគ្រប់គ្នាសម្លឹងមើលគេដូចជាមានក្តីសុខណាខ្ញុំថាពួកលោកចាប់គេមកលើកនេះគេត្រូវលេងល្បិចដើម្បីឲ្យពួកលោកចាប់អារម្មណ៍បែបនេះមិនកើតទេ មែន នេះគឺអត្ថបទវិភាគជនល្មើសដូចជាថៃសានបើលោកឲ្យខ្ញុំចូលរួមជាមួយខ្ញុំជួយវិភាគពួកលោកបាន លោកក៏ដឹងថាខ្ញុំឲ្យលោកចូលរួមមិនបានលោកធ្វើបាបខ្ញុំតើ និយាយបែបនេះមិនបានទេខ្ញុំនៅឃើញវិធីមួយខ្ញុំមិននិយាយជាមួយគេតែអាចជួយលោកបាន បាន បានខ្ញុំធានាបានថានឹងយុត្តិធម៌តិចឲ្យលោកចាំមើល យល់ព្រម ខ្ញុំនឹងសុំរឿងមួយទៀត ហើយផ្កាមួយផាំងនៅមើលថែមិនបានដាក់ជីឲ្យក៏មិនល្អនៅមានក្តីសង្ឃឹមអីទៀតម៉ាដាម មកជាមួយខ្ញុំបន្តិច ឯងថាទៅលើកនេះត្រូវដេញចេញដែរទៀត ពីបាននិយាយណានាងមកទៀតខ្មាំងគឺមិនចូលចិត្តនាងទេលើកនេះពិតជារកវិធី រៀ ដែល ប គេ អី ចឹ វ៉ាន់ឲ្យទៅពេលនេះទៅកុំនៅជាមួយខ្ញុំ ចាម៉ាដាមហើយបែបនេះមានសម្បត្តិប្រាប់ពីមូលហេតុដែរទេ ពេលនេះលោកអធិការលីធ្វើពាក្យសំនៀងទៅផ្នែករបស់គេ ហេផ្លាស់ខ្ញុំអី ទៅរៀបអីវ៉ាន់ទៅ ចាបានទទួលបញ្ជាម៉ាដាម ឈប់សិនខ្ញុំនិយាយមិនទាន់ចប់បញ្ញាប់ទៅណាមិនសប្បាយចិត្តម្លេះពីមុននាងប្រឆាំងបញ្ជាធ្វើអីតាមចិនកុំគិតថាកិច្ចផុតណារស់ឬស្លាប់ថ្នាក់លើមិនទាន់សម្រេចទេណាកុំគិតថាបានទៅផ្នែកអក្រិតកម្មដ៏ងាយនោះ មិនទៅផ្នែកអក្រិតកម្មឲ្យទៅណា
ដុកទ័រការប៉ັດមានរឿងអីទៅមិនអន្តរកាលីឲ្យមកជួយការងារឯង ចូលមកនិយាយគ្នាទៅ ឆាប់ប្រាប់មកមិនឯងត្រូវចិត្តខ្ញុំ កុំយល់ច្រឡំកំពុងមិនត្រូវចិត្តនាងទេខ្ញុំហៅនាងមកព្រោះនាងស្គាល់ថៃសាន់ថែមទាំងធ្លាប់មានរឿងជាមួយគេហើយព្រោះតែនាងមានស័ក្តិមិនធំនាងទៅសួរចម្លើយគេនឹងឆាប់ប្រគល់រកើបែបនេះនឹងបើកចន្លោះប្រហោងបាន សាក់មិនធំអីខ្ញុំក៏តែសប្បាយចិត្តដែលខ្ញុំសាក់ទៀតមែនទេ ផឹកកាហ្វេទេ តែខ្ញុំមិនសូវយល់ពេលនេះឯងចង់ធ្វើអី និយាយឲ្យស្រួលស្ដាប់នោះគឺតាមពិតជនល្មើសច្រើនអ្នករមែងតែដូចជាធ្វើដើម្បីលុយថ្លៃផ្លាស់ទីលំនៅមកពីភាពស្មោះត្រង់ឬបានទទួលភាពសារៈសំខាន់ទើបការពារចវាយមិនព្រមសារភាពថៃសាន់វាបែបនេះឯង អរគុណ គេគិតថាជាមនុស្សចំណិតរបស់វ៉ាន់គូហុងទើបទទួលយកបទល្មើសទាំងអស់តែបើយើងរកចន្លោះប្រហោងនៃសម្ព័ន្ធភាពរបស់គេឃើញឲ្យគេដឹងថាហេវ៉ានមិនទុកគេជាមនុស្សចំណិតដែលកន្លងមកគ្រាន់តែបោកប្រើគេនឹកបាត់វ៉ាន់គូហុងដូច្នេះយើងត្រូវតែធ្វើគឺរៀបចំអន្ទាក់ឲ្យគេជាប់អន្ទាក់ អូខ្ញុំស្មានថាឯងបំណងល្អចង់ជួយឲ្យខ្ញុំផុតទុក្ខផុតពីនាងមកទេខ្មាំងតាមពិតគ្រាន់តែចង់ឲ្យជួយឯង មិនមែនតែប៉ុណ្្នឹងទេ ហើយនៅមានអីទៀត នាងចង់ឲ្យវ៉ាន់គូហុងជាប់គុកនាងក៏បានប្រយោជន៍ដែរណា មែនហើយ ទៅហើយ ក៏ល្អដែរ ដុកទ័រ អាឈិញ ចែប៉ូលីសនាងក៏មកដែរ ធ្វើអីមិនស្លៀកពាក់មកបែបនេះ យ៉ាងម៉េចបានអីខ្លះទៅ បានហើយដុកទ័រឲ្យខ្ញុំបន្លំខ្លួនជាអ្នកបដាក់ទុនទៅនិយាយការងារស្មានមកដល់ថាគេរំភើបប្រាប់ខ្ញុំគ្រប់យ៉ាងលាតត្រដាងសំណុំរឿងឲ្យខ្ញុំដឹងច្រើនណា សំណុំរឿងអីមិនយល់និយាយ5បន្តិចមក មិញខ្ញុំប្រាប់នាងថានឹងដាក់អន្ទាក់ក៏ឲ្យដានខែទៅស៊ើបដំណឹងឲ្យ ស្អីគេដុកទ័រចូលសាច់រឿងទៅ នេះចាំបានទេ5ឆ្នាំមុនអ្នកបើកឡានរបស់វ៉ាន់គូហុងបើកឡានបុកនេសាទព័ត៌មានឲ្យស្លាប់នោះគេទៅប្តឹងពីបទបើកបរប្រមាថជាប់គុក5ឆ្នាំតែបើកាត់ថ្ងៃឈប់ចេញក៏ផុតទោសទៅហើយគេប្រើពេលមិនដល់1ឆ្នាំទេទើបខ្ញុំឲ្យដានខែបន្លំខ្លួនជាអ្នកបដាក់ទុនក្រែងបានមុខសញ្ញាអីខ្លះ ផែនការរបស់ដុកទ័រអស្ចារ្យណាស់បានមុខសញ្ញាពិតមែនមិញខ្ញុំណាត់គេទៅជួបនៅបារហើយខ្ញុំបង្អកស្រាគេពេលគេចាប់ដើមស្វឹងក៏ស្លគេឲ្យនិយាយមករយៈនេះមានពួកអ្នកលេងត្រូវបានចាប់ខ្លួនឬថាពាក់ព័ន្ធជាមួយនឹងហៀវ៉ាន់លោកមិនខ្លាចមានរឿងទេមែនដែរទេ សំដៅលើថៃសាន ខ្ញុំមិនដឹងថាគេឈ្មោះអីទេតែក្រុមហ៊ុនបរទេសដូចជាយើងប្រយ័ត្នរឿងនេះខ្លាំងណាស់ ប្រាប់ក៏បានដែរខ្ញុំជាអ្នកបើកឡានឲ្យហ៊ីហ្វាននៅជាមួយគេពេញមួយថ្ងៃខ្ញុំដឹងច្បាស់ពីគាត់គិតអីថៃសានធ្វើការឲ្យហ៊ីហ្វាននៅពេលដែលគេនៅក្រៅប្រទេសគឺចូលចិត្តអួតតដាងស្លាប់ថាហ៊ីហ្វានទុកចិត្តគេណាស់ការពិតទៅហ៊ីហ្វានទុកគេដូចជាឆ្កែជាងផ្ទះពេលចាំបាច់គេលែងឲ្យមកខំហ៊ីហ្វានបាននិយាយថានេះគឺជាមនុស្សក្បាលធំគ្មានខួរគិតជាឆ្កែទៀតផង ដូច្នេះពួករបស់វ៉ាន់គូហុងគ្មានទុកគេសំខាន់សោះឡើយគ្រាន់តែគេមិនដឹងតែប៉ុណ្ណោះ ហើយយើងគិតធ្វើយ៉ាងម៉េចទៀតទៅ អន្តរកាលីមិនខ្វល់ពីគេមិនតាមចិត្តគេឲ្យគេអស់ភាពអត់ធ្មត់ចាប់ផ្ដើមមួម៉ៅយើងត្រូវតែប្រើឱកាសនេះរកសំណុំរឿងបន្ថែមទៀតរកចំណុចស្លាប់គេឲ្យឃើញ យើងជួបកន្លែងស្នាក់របស់ថៃសានហើយកំពុងតែសុំដីកាឆៃឆេបើចូលផ្ទះគេបានគួរតែមានតម្រុយឲ្យឯងវិភាគកាន់តែច្រើន ណែណាម៉ាក់អមិនក៏ម៉ាក់មានកូនសោតដែរ កូនធ្លាប់ឲ្យសោសគួរម៉ាម៉ា ខ្ញុំឲ្យអីហើយម៉ាក់មកធ្វើអី ម៉ាក់ស្ងោរស៊ុបមកឲ្យកូនណា លើកក្រោយហៅខ្ញុំទៅផ្ទះញ៉ាំក៏បានដែរ ម៉ាក់ខាន់ជួបកូន2ថ្ងៃហើយមិនដឹងថាកូនរវល់ការងារអីក៏មកមើលកូននឹងមកឆាប់ញ៉ាំតន់នៅក្តៅសួស្ដីអ៊ំស្រី អេមិនក៏ស្រីនេះមិននៅទីនេះនៅតាក់តងនាងទៀតអីថែមទាំងឲ្យចូលផ្ទះទៀត ស្ដាប់ខ្ញុំនិយាយសិននាងមកជួយស៊ើបក្តីរឿងរបស់ប៉ាទើបខ្ញុំអញ្ជើញនាងឲ្យមកជួយវិភាគទៅ នៅមានអីឲ្យវិភាគទៀតមិនបាច់ស៊ើបមិនបានទេអីថែមទាំងចាំឲ្យគេជួយដែរអី ម៉ាក់កុំជ័យឆាវមើល មានការអី អ៊ំស្រីស្ងប់ចិត្តសិនទៅ បន្ទើបថៃសានត្រាត់ដុតទេខ្ញុំទៅលើហើយខ្ញុំត្រូវទៅកន្លែងកាត់ហេតុអ៊ំស្រីចាំជួបគ្នាបាយបាយអឺនៅជេសាន ម៉ាក់ ជេសានណា ចាំខ្ញុំប្រាប់ពេលក្រោយ អើយ៉ា គួរតែត្រូវដុតគួរតែជាថ្វីដៃមនុស្ស ស្មានថាបានដីកាឆៃឆេហើយនឹងបានមកសញ្ញាថែម ហ្វានគូហុងផ្ដាច់ការណា
ខោតាំងត្រូវឆេះអស់ហើយមិនសាសំបីតែផេះគួយស្ដាយណាស់ មិនទៀងទេគ្រប់កន្លែងកាត់ហែងមិនថាខូចខាតប៉ុណ្ណាក៏នៅតែមានស្លាកស្នាម អ្នកដែលដុតយើងប្រកាសចាប់ខ្លួនហើយនៅតែរកគេមិនឃើញទៀត ទោះជារកឃើញក៏គេមិនប្រាប់ថាអ្នកណាជាមេខ្លោងដែរ ដូច្នេះពេលនេះសល់តែថៃសាន់ជាតម្រុយតែមួយគត់ណែខ្ញុំធ្វើតាមដែលលោកនិយាយមិនឲ្យគេរវល់ជាមួយគេច្រើនថ្ងៃពេលនេះឲ្យជួបមេធាវីបានតែម្ដងទេ ហើយបានផលទេ ដូចដែលលោកនិយាយគ្មានអ្នកណាលេងជាមួយគេក៏គ្មានអារម្មណ៍ គេជាមនុស្សអួតអាងយើងកាន់តែមិនចាប់អារម្មណ៍លើគេកាន់តែនៅមិនសុខហើយនៅពេលនេះយើងក៏ត្រូវគ្រប់គ្រងអារម្មណ៍របស់គេឲ្យបានដល់ពេលចាត់ការហើយ ធ្វើខ្លួនតាមស្រួលទៅ ណែមិនសួរចម្លើយយើងទេ មានក្លិនឆេះទៅភូមិជាជាគ្មានអ្នករងរបួសប៉ូលីសឃើញថាមូលហេតុគួរឲ្យសង្ស័យទើបសម្រេចថាមានអ្នកដុន ហ៊ីហ្វានបានជួយមេធាវីដែលល្អបំផុតឲ្យលោកហើយខ្ញុំជាអ្នកជួយលោកឲ្យឈ្នះក្តីនេះចំណាយផ្ទះនឹងរបស់ទាំងអស់របស់លោកនឹងចាត់ការឲ្យលោកបានយ៉ាងសមរម្យទុកចិត្តទៅសំត្រឹមតែលោកធ្វើតាមដែលខ្ញុំប្រាប់ទៅគឺបានហើយដែលថាចាត់ការគឺដុតផ្ទះខ្ញុំទេ ផ្ទះរបស់គេត្រូវបានដុតឃើញថាជាថ្វីដៃហ្វាន់គូហុងពេលនេះគេដូចជាតចៈចិត្តណាស់តែខ្ញុំមិនជឿថាគេគ្មានអារម្មណ៍ កុំប្រញាប់ប្រញាល់ចាំមើលសិនទៅឲ្យតែរកចន្លោះប្រហោងឃើញទោះជាស្និទ្ធស្នាលប៉ុណ្ណាក៏បាក់បែកគ្នាបានដែរដល់ពេលឲ្យប៉ូលីសចេញបើកឆាកហើយ មែនទេតែថៃសាន់ហៅមេធាវីបានស៊ីងខឺឡានម្នាក់ឯងទប់ជាប់បានខ្ញុំថាដូចជាបន្ថយពេកហើយ ថៃសាន់វវែងនឹងខ្លួនឯងថែមទាំងចូលចិត្តអួតអាងពេលដែលឃើញប៉ូលីសសាទៀបដូចជាស៊ីងខឺឡានត្រូវគិតថាខ្លួនឯងទប់ទល់បានមិនហៅមេធាវីទេហើយប្រការសំខាន់គឺពួកគេធ្លាប់មានរឿងជាមួយគ្នាយើងប្រើចំណុចនេះធ្វើឲ្យគេច្បងច្បល់ ជឿជាក់ណាស់ បើកទ្វារមិនសួរចម្លើយក៏លែងខ្ញុំទៅហៅមេធំមកប្តឹងខ្ញុំទៅលែងខ្ញុំទៅ បែបនេះកើតដែរខ្ញុំមិនចង់មានបញ្ហាទេ អាណាមានរឿងអីខ្ញុំទទួលខុសត្រូវ នាងមកធ្វើអីទៀតគេបិទបន្ទប់ហើយមិនក៏មិនសួរចម្លើយខ្ញុំទៅរៀបអីបាននាងគ្មានសិទ្ធិមកសួរចម្លើយខ្ញុំទេ ថ្ងៃនេះខ្ញុំសួរចម្លើយឯង ស្អីសួរចម្លើយខ្ញុំស្ងាត់អញ្ចឹងឯងខ្លាចបើខ្លាចចេញទៅមិនចាំបាច់មកធ្វើប្រកែទេណែនាងនេះខ្លាចចង់លិចនោះមកហើយទៅដកខោទំនុំទៅចេញទៅ តើតែបែបនេះឯងវាបន្តឲ្យគេច្រឡំម្នាក់ឯងទៅ មិនដឹងថានឹងចាំរឿងកាលពី5ឆ្នាំមុនបានឬមិនក៏អត់ទេដែលដៃគូត្រូវឡានបុកពេលនឹងគេត្រូវឡានបុកទៀតឈាមពេញផ្លូវពេលនោះនាងបានឃើញហើយមែនទេមិនមែនអាជួជាតិណាបើកឡានបុកពួកនាងស្លាប់មនុស្សច្រើនបែបហ្នឹងទេហេតុអីបានជានាងនៅរស់ នាងកុំឆេវឆាវកុំចាញ់កលវា ចង់ដាល់ខ្ញុំយកកំភ្លើងបាញ់ខ្ញុំទៅគ្មានកំភ្លើងទេ បាញ់ឯងឯងមិនស័ក្តិសមទេអេនឌីស្លាប់ហើយយ៉ាងហោចណាស់ក៏មានប្រពន្ធកូនសម្រាប់ទឹកភ្នែកឲ្យគេតែឯងបើឯងងាប់មានអ្នកណាចាប់អារម្មណ៍ ធ្វើបានល្អណាស់បើកឯកសារបដានិយាយបដាទៅ យ៉ាងម៉េចចប់ខំយូរប៉ុណ្ណាហើយខ្ញុំមើលសមេក្តីឯងអស់ហើយឯងធ្លាប់ទូរស័ព្ទ 3-4 ដងក្រៅពីមេធាវីគ្មានអ្នកណាទេគ្មានអ្នកណាមករកឯងទេឪពុកម្ដាយមិត្តភក្តិបងប្អូនមិត្តស្រីអត់មានទេរកពួកគេសោះទេមិនពិតទេដឹងឯងកំណាស់ ខ្ញុំទៅរកអ្នកណាពាក់ព័ន្ធអីនឹងនាង យ៉ាងហោចណាស់ក៏ហ្វាន់គោហងរបងឯងគួរតែបារម្ភពីឯងខ្លះ ខ្ញុំមិនដឹងថានឹងចង់និយាយពិសេសទេខ្ញុំមិនស្គាល់គេទេ អញ្ចឹងអីដែលខ្ញុំបានលើមកមិនមែនបែបនេះ Yes ឯកសារចង្វាក់នេះឲ្យបានដាក់សម្ពាធគេសឹម ខ្ញុំធ្លាប់ជាអ្នកបើកឡានឲ្យហៀហ្វាន់នៅជាមួយគាត់ពេញមួយថ្ងៃខ្ញុំដឹងច្បាស់ថាគាត់គិតអីថៃសាន់ធ្វើការឲ្យហៀហ្វាន់ពេលនៅក្រៅគេចូលចិត្តពួតដដាងស្លាប់ថាហៀហ្វាន់ទុកចិត្តគេតាមពិតហៀហ្វាន់ទុកគេដូចជាឆ្កែជាងផ្ទះពេលចាំបាច់ក៏លែងឲ្យខំគេហៀហ្វាន់ថាគេជាមនុស្សក្បាលធំគ្មានខួរល្ងងជាងឆ្កែទៅទៀត
ម្នាក់នេះឈ្មោះអាហៃស្គាល់មែនទេជាអ្នកបើកឡានក៏ល្អដែរពេលផាត់ទៅឲ្យបាត់មកដាក់ទុនតតែមានឯងក៏គួរតែធ្វើការមកច្រើនតែមើលតែឯងចាប់ជាងគេឆ្ងាញ់ណាស់នៅត្រូវរត់ទៅស្រុកថៃបានលុយមកប្រហែលហើយពេលមកវិញក៏លាក់ខ្លួននៅផ្ទះចាស់ឯងដាក់អួតថាហេហ្វាន់ទុកចិត្តឯងតែគេគិតថាឯងគ្មានខួរគិតទុកសម្រាប់ឲ្យឯងទៅងាប់ទុកឯងជាឆ្កែបំរើផ្ដាំរកួតគឺហើយរកឱកាសយករូបចេញមក ឯងកុំកុហកខ្លួនឯងទៀតអីហ្វាន់គូហុងមិនដែលទុកឯងជាមនុស្សទេគេទុកឯងជាឆ្កែមើលរូបអត់ទៅនេះទេនៅជាផ្ទះរបស់ឯងនៅចាំបានទេមានផលតាំងអីសំខាន់ណាស់បានដុតផ្ទះឯងពេលឯងជាប់គុកបែបនេះគ្មានសារសំបីតែផេះហើយរូបនេះផងពួកនេះជាស្អី ចាប់មែនតើត្រូវដុតតតែក្រៀមត្រូវដុតទាំងរស់ធម្មតាឯងគ្មានអ្នកណាមានតែវាពីក្បាលនៅកំដរឯងចាំបានទេឆ្មាទាំងពេលរបស់ឯងនោះ ចប់ហើយដូចឯងនិយាយអញ្ចឹង នេះផ្ទះឆ្មាតើគេជាមនុស្សស្រឡាញ់ឆ្មា ព្រោះគាត់នឹងជិះថាផ្ទះរបស់ទីងថៃឈិនចិញ្ចឹមឆ្មាឬអត់ គេស្រឡាញ់ឆ្មាពីនឹងណា កំងរបស់ចិញ្ចឹមសត្វមកតែរហូត ជិតខាងប្តឹងថាទៅលួចរបស់គេស៊ី មិនហើយមានច្រើនដងដែលគេជឿគេទាល់តែពីនឹងដាល់គ្នា ដល់ពេលហើយបញ្យុគេថែមទៀត ច្រើនឆ្នាំមកនេះឯងស្លាប់រស់ក៏គ្មានអ្នកណាខ្វល់ឯងជួយធ្វើការឲ្យគេជាច្រើនគេដែលឲ្យអីឯងខ្លះឯងបានអីខ្លះឯងទុកគេជាលបងហើយគេទុកឯងជាស្អីសូម្បីតែឆ្មាពីក្បាលដែលនៅកំដរឯងគេមិនទុកផងពេលដុតបំផ្លាញផោះតាំងក៏ដុតវាចោលដែរឯងមើលរូបអស់នេះទៅមិនខឹងសោះទេអីឯងនៅផ្លូវជួយគេទទួលបាត់ល្មើសគ្រប់យ៉ាងទៀតឈួតទេអីសុកចិត្តធ្វើឆ្កែឲ្យគេអី បានហើយលេងសួរទៅនាងប្រយ័ត្នខ្លួនតិចពេលដែលគេច្រឡំឆាប់យកគេចេញមក លោកគ្មានផតតាំងអីមកចាប់ខ្ញុំនោះឡើយលោកខំបាត់ខ្លួនពាក់ព័ន្ធស្អីជាមួយនឹងខ្ញុំលោកដឹងទេថាលោកធ្វើចឹងធ្វើខ្ញុំខាត់ពេលណាខ្ញុំនឹងរកមេទ្វីប្តឹងលោកឲ្យខ្ទេចតែម្ដងអាវ៉ាន់គូហុងអាជូជាតិឯងថានឹងចាត់ការគ្រប់យ៉ាងឲ្យជឹងមានឯណាឯងទៅដល់ផ្ទះជឹងដុតឆ្មារបស់ជឹងទួលទាំងងាប់ទៀតអាជូជាតិឯងនេះដុតជឹងទាំងរស់ទៅលេងជឹងមិនដឹងថែនឹងជិះពីអីនោះទេលោកភ្លីមិនក៏មិនចាប់អាជូនេះចេញទៅឯងថាជឹងឈួនទេជឹងទុកឯងគឺជាលបងឯងទុកជឹងជាឆ្កែជឹងមិនស្គាល់ឯងនោះទេអត់ទេយើងធ្វើគ្រប់យ៉ាងព្រោះតែឯងមកជា5ឆ្នាំមុនឯងសម្លាប់អ្នកសារព័ត៌មានរូបពេលមកទទួលបាបឯងឃើញប៉ូលីសតាមដានគោលបញ្ជាឲ្យយើងចាត់ការឯងជួលមនុស្សដើម្បីទិញអាគីចាស់ខ្ញុំដឹងរឿងជួជាតិឯងទាំងអស់ហ្នឹងឯងចង់ឲ្យជឹងស្លាប់យើងនឹងអូសឯងទៅសត្វជាមួយអាជួជាតិបាទហើយកុំស្ដាប់វានឹងជិះផ្លេផ្ដាស់អីខ្ញុំមិនស្គាល់វាទេលោកប៉ូលីសខ្ញុំដឹងរឿងច្រើនជាងនេះទៀតខ្ញុំនឹងផ្ដល់ចម្លើយម្ដងទៀតនេះឯងថាម៉េចផ្ដល់ចម្លើយម្ដងទៀតនឹងណាអាភ្លឺ លើកនេះនាងមានគុណសម្បត្តិធំតែកុំទាន់សប្បាយចិត្តកុំគិតថាខ្ញុំមិនដឹងណាឲ្យថៃសាន់និងហ្វាន់គូហុងមកជួបគ្នាដោយចៃដន្យយ៉ាងម៉េចបានទៅរៀបចំទុកឲ្យមែនទេ សំតើ ចម្លើយទាំងអស់នេះដូចជារៀងចម្លែកខ្លាំងណាស់នេះថៃសាន់សារភាពថាហ្វាន់គូហុងបញ្ជាគេគ្រប់យ៉ាងលើកលែងតែរឿងសម្រាប់ហ្វាងអ៊ីស៊ីនគេថាធ្វើដោយខ្លួនឯងមិនគេនិយាយបែបនេះ មកពីការវិភាគរបស់ដុកទ័រធ្វើឲ្យថៃសាន់និយាយនៅការពិតនិយាយចាប់ឲ្យមែនទេហ្វានកូហុងអ្នកបញ្ជាឯងទាំងអស់មែនទេ មែន ជួយសួរគេបន្តិចដែលហ្វានអ៊ីសុនស្លាមគួរហុងជាអ្នកបញ្ជាមែនទេ ខ្ញុំសួរបន្តិចដែលហ្វាងអ៊ីស៊ីនក្លាប់ឡានហ្វានកូហុងបញ្ជាឯងដែរ មែន ផ្នែកគេផ្លឹកពេលដែលឆ្លើយគួរតែកំពុងកុហកនាងសជាមួយបែបនេះសួរថាហ្វានអ៊ីសុនបានលុយយូរហើយទទួលពាក្យបណ្ដឹងជួយហ្វានគួរហុងលៀងលុយ និយាយគ្នាត្រូវហើយមែនទេមកចាំបញ្ជាសម្រាប់គេ គេក៏ឆ្កែបំរើដូចខ្ញុំដែរគេជួយហ្វាន់គូហុងលៀងលុយតែគេចង់ក្បត់យកលុយទៅបន្តិចទេហើយក៏ចង់រត់ហ្វាន់គូហុងក៏សម្លាប់គេចំណែកត្រង់ណាជាមេទ្វីហើយយ៉ាងម៉េចពេលអស់ប្រយោជន៍ក៏ត្រូវបោះចោល មិនពិតទេដឹងមើលតាមការផ្ដល់ចម្លើយហ្វានកូហុងទុកចិត្តគេណាខុសពីខ្ញុំនឹងឯងឆ្ងាញ់ណាស់លើករឿងសំខាន់ឲ្យគេធ្វើទាំងអស់មិនមែនឯង
សម្រាប់ប៉ាខ្ញុំឲ្យមកស្កប់មកកកកកាយផ្ទះខ្ញុំទៀតចង់ធ្វើស្អី មេទ្វីចូលលុយតែមិនតិចទេហើយក៏ចង់រត់ខ្ញុំជួយហ៊ីហ្វានមកជួយឲ្យតាមមិនស្មើគេមានសិទ្ធអី មើលទៅថៃសាន់ដូចជាស្អប់លោកអ៊ំខ្លាំងណាស់ មិនមែនតែស្អប់គេធ្វើបែបនេះព្រោះគេខឹងប៉ារបស់ខ្ញុំណាគេមានគំនុំតល់គុណជាមួយប៉ាខ្ញុំនាងដឹងសំណុំរឿងប៉ារបស់ខ្ញុំច្បាស់នាងសាកមើលថាប្រើរឿងប៉ាខ្ញុំប្រយុទ្ធគេចំណែនបាត់ទេហើយមើលគេនិយាយកាប់ពិតទេ ឯងវាតម្លៃខ្លួនឯងខ្ពស់ពេកឲ្យថៃសាន់គេជាមេធាវីណាខ្ញុំធ្លាប់ឃើញហ្វានកូហុងវេកូនកូលជាមួយហ្វាំងអេស៊ីនថារូបគេគ្នាហើយឯងគ្មានសំបីតែមួយសន្លឹកគេប្រើខួរក្បាលឯងប្រើកម្លាំងណាស់ណាមានតម្លៃជាងគ្រប់គ្នាមើលដឹងឯងគិតខ្លួននៅលំដាប់ស្មើគេអី គេជំនួយទ្វាអីយ៉ាងម៉េចចង់ក្រៃកងាប់ក្នុងដៃខ្ញុំដដែល5ឆ្នាំមុនវាបានវាយក្បាលខ្ញុំនៅអាគារចាស់ខ្ញុំចាំមិនភ្លេចទេខ្ញុំត្រូវវាវាយវេទនាណាស់មានតែមនុស្សលឺហ្វាងគួរហុងទេដែលទុកចិត្តគេខ្ញុំមើលដឹងជុំមកហើយគេលមុបលួយគ្មានទឹកចិត្តបានលួយហើយក៏ចង់រត់បើគេត្រូវប៉ូលីសចាប់បាននោះខ្ញុំក៏លំបាកដែរខ្ញុំក៏ជាប់បើគេងាប់គឺល្អជាងខ្ញុំងាប់ខ្ញុំបានដំណឹងពីប៉ូលីសថាមេទ្វីចង់វិចលួយហើយរត់ខ្ញុំថាខ្ញុំត្រូវចាត់ការហើយខ្ញុំក៏លបទៅកន្លែងចតឡាននៅផ្ទះវាក៏កាត់ហ្វ្រាំងឡានវាចេញវាចង់រត់ដែរខ្ញុំនឹងឲ្យវាងាប់វាមិនបានលុយទេហ៊ីហ្វានក៏មិនដឹងរឿងដែរវាស្លាប់បានប្រយោជន៍អីវាស្លាប់ហើយទៅមកប្រាប់ជឹងឯងទៅស៊ើបមើលកូនវាមានផតតាំងអីទេហើយអីធ្វើជាឆ្លាតបែបហ្នឹងវាជឿខ្ញុំថាធ្វើជាឆ្លាតបើខ្ញុំមិនចាត់ការមេទ្វីហ្នឹងវាជាប់ជួមកហើយ មុនក្លាប់ឡានហ្វានកូហុងដឹងទេថាឯងកាត់ខ្សែហ្វ្រាំងឡានហ្វាំងអេស៊ីន ត្រឹងស្អីទៅគំនិតខ្ញុំចង់សម្លាប់មេទ្វីនឹងចាំមើលអ្នកណាហ៊ានមើលងាយខ្ញុំទៀត អូខេសួរទៀតទេ នាយកថប់ថាលុនក្រុមពាក់ព័ន្ធនឹងក្តីជួលសម្លាប់និងលាងលុយត្រូវប៉ូលីសចាប់ខ្លួនប្រុសមានឈ្មោះថាថៃសាន់ធ្លាប់រត់គេចពីការតាមសម្លាប់ខ្លួនរបស់ប៉ូលីសច្រើនឆ្នាំមុនគេសារភាពថាហ្វានគូហុងជួលមនុស្សសម្លាប់ចាប់សម្លាប់លាងលុយនិងបាត់ល្មើសផ្សេងទៀត អាឡូ ដុកទ័រមានមើលព័ត៌មានឬអត់ មើលជួយអបផងទៅចាប់ខ្លាធំបានហើយ នៅមានទៀតលោកខាងត្រូវចាប់ខ្លួននៅរទេសហើយគេសារភាពអស់ហើយហ្វានកូហុងលាងលុយរួមជាមួយរដ្ឋបាលមានសាក់សីនឹងផតាំងលើកនេះគេជាប់គុកហើយ5ឆ្នាំមកនេះថ្ងៃនេះខ្ញុំមានក្តីសុខបំផុតហើយបើមិនបានឯងជួយចាប់ហ្វានកូហុងមិនបាននោះទេដូច្នេះឯងមានគុណសម្បត្តិច្រើនបំផុត ជាគុណសម្បត្តិខ្ញុំម្នាក់ឯងស្អីនាងក៏លំបាក5ឆ្នាំហើយ ព្រោះបានឯងជួយពិតមែនអរគុណណាស់ឯងកុំភ្លេចមកពេលយើងជប់លៀងណាដឹងទេ បាទណាខ្ញុំត្រូវប្រញាប់ទៅបរៀនហើយណាចាំទេទៅរក ចាំដល់ក្រោយនិយាយគ្នាកុំភ្លេចដល់ណាត់គ្នាណាបាយបាយ បាយបាយសរុបបានថា Gaslighting គឺជាវិធីគ្រប់គ្រងចិត្តមួយយ៉ាងអ្នកជាមេខ្លោងនឹងធ្វើឲ្យជនរងគ្រោះសង្ស័យលើខ្លួនដែលធ្វើឲ្យខ្លួនគ្រប់គ្រងគ្រប់គ្នាមានសំណួរទេបើគ្មានសំណួរចាំបន្តលើកក្រោយទៀតចា៎ ថ្ងៃលិចស្អាតណាស់ព្រោះបាននាងទើបខ្ញុំបានមើលថ្ងៃលិចបានបែបនេះសង្ឃឹមថារបស់អស់នេះនឹងកែប្រែអនាគតទៅមុខបានឲ្យនាងផុតពីគ្រោះថ្នាក់ដុល្លាររបស់អាចិនណាតែមានអ្នកអង្គុយក្បែរអ្នកអង្គុយក្បែរជាអ្នកណា ហ្
ពេលកាមេរ៉ាមកឡានក្លាប់នៅភ្នំតាវអាជីនតាមពិតអាជីនអត់មានស្លាប់អ្នកណាជាអ្នកយកគេចេញមកណោះបរត់ខ្ញុំបាញ់លើកដៃឡើងព្រមចាញ់ទៅនាងមានឋានៈជាប៉ូលីសតែធ្វើខុសច្បាប់ពេលនេះនាងកិច្ចពីការចាប់ខ្លួនគិតច្បាស់ហើយហ៎បាញ់ទៅបាននាងបាញ់ខ្ញុំទៅជាមួយនាងកំភ្លើងរបស់នាងសម្រាប់មនុស្សនៅចង់រត់ទេកុំបង្ខំឲ្យខ្ញុំបាញ់ខ្ញុំមិនទៅជាមួយពួកនាងទេបើនៅរត់ខ្ញុំបាញ់